ប្រធានបទមានតុលាការឯករាជ្យមានការគោរពសិទ្ធិមនុស្សក្រុមសម្ព័ន្ធអង្គការសង្គមស៊ីវិលបានចាប់អារម្មណ៍ឃើញថាដំណើរការនៃការគោរពសិទ្ធិមនុស្សបានដើរថយក្រោយយ៉ាងខ្លាំងដោយសារប្រព័ន្ធតុលាការបច្ចុប្បន្ន លោកសុកសំអឿនប្រធានសម្រាប់ស្រួលគណៈកម្មាធិការប្រព្រឹត្តកម្មហៅកថាច្រាបានឡើងថ្លែងដោយស្នើសុំឲ្យរដ្ឋាភិបាលបោះជំហាននៅថ្ងៃនេះឲ្យបាននៅតុលាការដែលមានដំណាភៀបត្រូវធានាថាមន្ត្រីតុលាការទទួលបានកម្រៃគ្រប់គ្រាន់សម្រាប់កិច្ចការសំខាន់ដែលពួកគេបានធ្វើត្រូវធានាថាតុលាការទទួលបាននៅគ្រប់របាយការណ៍តុលាការដោយសេរីហើយការការពារត្រូវបានផ្ដល់ដល់សាធារណជនជាប់ចោតនៅក្រោមនីតិវិធីប្រមត្តនកម្ពុជាដោយប្រកាន់ខ្ជាប់យ៉
អាចទៅធាត់សម្រាប់ជនជាតិភៀតតិចនេះគឺជាការថ្លែងរបស់លោកលីលឹមតំណាងជនជាតិដើមភៀតតិចមកពីខេត្តក្រចេះលោកចង់ឲ្យរដ្ឋាភិបាលពិគ្រោះយោបល់ជាមួយជនជាតិដើមភៀតតិចជាមុនសិនមុននឹងធ្វើការសាងសង់ទំនប់វារីអគ្គិសនីផ្សេងៗប្រថាកន្លងមកប្រដ្ឋាភិបាលមិនដែលបានពិគ្រោះយោបល់ជាមួយនឹងពលរដ្ឋហើយថែមទាំងរួមដៃជាមួយនឹងក្រុមហ៊ុនផ្សេងៗរំលោភបំពានដីធ្លីពលរដ្ឋទៀតផង ចំណែកអ្នកស្រីអ៊ុំសុភីតំណាងសហគមន៍ដីធ្លីនៅលោពីងខេត្តកំពង់ឆ្នាំងក៏បានឡើងថ្លែងទាំងអួតដើមកោទាមទារឲ្យមានការគោរពសិទ្ធិមនុស្សដល់ពិតប្រាកដមួយមិនមែនសិទ្ធិមនុស្សតែនៅនឹងមាត់និងនៅលើក្រដាស់នោះទេដោយមានបីកូននៅនឹងដៃផងអ្នកស្រីអ៊ុំសុភីជុំផងនិយាយផងដាក់មីក្រូហ្វូនតើមិនទេបើអហិយាគឺត្រូវតាមតាមជំនឿសម្ងាត់ការតាំងការចាត់ទុកជាបន្តបន្ទាប់ខ្ញុំទឹកថា ដែលកូនស្រីរបស់អ្នកស្រីកុងចន្ទថាដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរគឺកញ្ញាសិហុនដែលជាជនរងគ្រោះដីធ្លីនៅសហគមន៍បឹងកក់ក៏បានឡើងថ្លែងដល់ក្តុកក្តួលថ្កោលទោសរដ្ឋាភិបាលថាមិនបានគោរពសិទ្ធិមនុស្សត្រឹមត្រូវនោះទេ តាមកញ្ញាសិហុនតុលាការបានកាត់ក្តីដោយមិនផ្អែកលើការពិតហើយបង្កឲ្យម្តាយនិងកូនរបស់កញ្ញាត្រូវរស់នៅប្រកាសគ្នាក្រៅពីការថ្លែងរបស់ជនរងគ្រោះដោយសារបញ្ហាដីធ្លីនិងតំណាងសង្គមស៊ីវិលក៏មានផងដែរការចូលរួមថ្លែងដោយតំណាងសហភាពអឺរ៉ុបនិងតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាដែលស្នើឲ្យមានការបន្តគោរពសិទ្ធិមនុស្សនៅកម្ពុជានិងអនុវត្តឲ្យបាននូវប្រព័ន្ធតុលាការ